ព្រះគម្ពីរទំនុកដំកើងជំពូកទី103អោប្រលឹងអញអើយចូលសរសើរដល់ព្រះយេហូវ៉ាហើយគ្រប់ទាំងអស់ដែលរួមនៅក្នុងខ្លួនអញចូលសរសើរដល់ព្រះនាមបរិសុទ្ធនៃទ្រង់ដែរប្រលឹងអញអើយចូលសរសើរដល់ព្រះយេហូវ៉ាចុះហើយកុំឲ្យភ្លេចបណ្ដាព្រះគុណណាមួយរបស់ទ្រង់ឡើយដែលទ្រង់អត់ទោសចំពោះអស់ទាំងការទុច្ចរិតរបស់ឯងទ្រង់ប្រោះជំងឺទាំងប៉ុន្មានរបស់ឯងឲ្យជាក៏ជួយជីវិតឯងឲ្យរួចពីរណ្ដៅហើយយកសេចក្តីសប្បុរសនិងសេចក្តីមេត្តាករុណាបំពាក់ជាមកុដឲ្យឯងវិញព្រមទាំងប្រោះប្រទានឲ្យសម្បកកាយនៃឯងបានស្កប់ស្កល់ដោយរបស់ល្អប្រយោជន៍ឲ្យវ័យក្មេងឯងបានកែឡើងជាថ្មីដូចជាឥន្ទ្រីព្រះយេហូវ៉ាទ្រង់សម្រេចកិច្ចការដ៏សុចរិតហើយនឹងសេចក្តីយុត្តិធម៌ចំពោះអស់អ្នកដែលត្រូវគេសង្កត់សង្កិនទ្រង់បានសម្ដែងឲ្យម៉ូសេស្គាល់អស់ទាំងផ្លូវរបស់ទ្រង់ហើយឲ្យពួកកូនចៅអ៊ីស្រាអែលស្គាល់អស់ទាំងកិច្ចការរបស់ទ្រង់ដែរព្រះយេហូវ៉ាទ្រង់មានសេចក្តីមេត្តាករុណាហើយនឹងសេចក្តីអាណិតអាសូរទ្រង់យឺតនឹងខ្ញាល់ហើយមានសេចក្តីសប្បុរសដ៏បរិបូរណ៍ទ្រង់នឹងមិនបន្ទោសជាដរាបក៏មិនប្រកាន់ជារៀងរៀបតទៅដែរទ្រង់មិនបានប្រព្រឹត្តនឹងយើងតាមអំពើបាបរបស់យើងទេក៏មិនបានសងតាមអំពើទុច្ចរិតរបស់យើងដែរត្បិតដែលផ្ទៃមេឃខ្ពស់ជាងផែនដីច្រើនប៉ុណ្ណាសេចក្តីសប្បុរសរបស់ទ្រង់ក៏ធំច្រើនប៉ុណ្ណោះចំពោះអស់អ្នកដែលកោតខ្លាចដល់ទ្រង់ឯទិសខាងកើតនៅឆ្ងាយពីទិសខាងលិចយ៉ាងណាទ្រង់បានដកយកអស់ទាំងការល្មើសនៃយើងឲ្យឃ្លាតឆ្ងាយពីយើងយ៉ាងនោះដែរព្រះយេហូវ៉ាទ្រង់មានព្រះハរតីអាណិតដល់អស់អ្នកដែលកោតខ្លាចទ្រង់ដូចជាឪពុកមានចិត្តអាសូរដល់កូនរបស់ខ្លួនដែរត្បិតទ្រង់ស្គាល់រាងកាយរបស់យើងក៏នឹកចាំថាយើងគ្រាន់តែជាធូលីដីប៉ុណ្ណោះចំណែកឯមនុស្សថ្ងៃអាយុរបស់គេធៀបដូចជាស្មៅគេរីកឡើងដូចជាផ្កានៅទីវាលត្បិតកាលណាខ្យល់បក់មកត្រូវនោះក៏សូន្យបាត់ទៅហើយកន្លែងនោះមិនស្គាល់វាទៀតតែសេចក្តីសប្បុរសនៃព្រះយេហូវ៉ាស្ថិតស្ថេរនៅតាំងពីអស់កលដល់រាបដល់អស់កលជានិច្ចចំពោះអស់អ្នកដែលកោតខ្លាចដល់ទ្រង់សេចក្តីសុចរិតរបស់ទ្រង់ក៏នៅរហូតដល់កូនចៅគេតទៅគឺដល់អស់អ្នកដែលកាន់តាមសេចក្តីសញ្ញាទ្រង់និងពួកអ្នកដែលនឹកចាំពីអស់ទាំងសេចក្តីបញ្ញត្តិទ្រង់ដើម្បីនឹងប្រព្រឹត្តតាមព្រះយេហូវ៉ាទ្រង់បានតាំងបល្ល័ង្កទ្រង់នៅលើស្ថានសួគ៌ហើយរាជ្យទ្រង់ក៏គ្រប់គ្រងលើទាំងអស់ចូលសរសើរដល់ព្រះយេហូវ៉ាអស់ពួកទេវតារបស់ទ្រង់អើយជាអ្នកដែលមានឥទ្ធិឫទ្ធិខ្លាំងហើយក៏ប្រតិបត្តិតាមបង្គាប់ទ្រង់ដោយស្ដាប់តាមព្រះសូរសៀងនៃព្រះបន្ទូលទ្រង់ចូលសរសើរដល់ព្រះយេហូវ៉ាអស់ពួកពលបរិវាររបស់ទ្រង់អើយជាពួកអ្នកបម្រើទ្រង់ដែលធ្វើតាមព្រះハរតីអស់ទាំងស្នាដៃរបស់ទ្រង់អើយចូលសរសើរដល់ព្រះយេហូវ៉ានៅគ្រប់ទីកន្លែងដែលទ្រង់មានអំណាចព្រលឹងអញអើយចូលសរសើរដល់ព្រះយេហូវ៉ាចុះ។